សោធនកម្មរដ្ឋធម្មនុញ្ញនិងច្បាប់ស្តីពីវិសោធនកម្មក្រមព្រហ្មទណ្ឌត្រូវបានក្រុមអ្នកវិភាគរិះគន់ថារំលោភសិទ្ធិមនុស្សនិងពុកមិនបានពួកនឹងវិធាការធ្វើវិសោធនកម្មហ្នឹងទៅជារំលោភសិទ្ធិមនុស្សវិញពុកអើយអាចយហើយកុំឆ្ងល់ណាពួកអកតេសដែលកំពុងតែរិះគន់នឹងតេះទាលការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញដើម្បីដាក់ទោសទណ្ឌលើអ្នកដែលប្រមាថព្រះមហាក្សត្រពួកវាមិនមែនជាអ្នកវិជានិយមនោះទេជំទាស់គឺជំទាស់ដើម្បីទុកឱកាសឲ្យពួកវាបានប្រមាថព្រះមហាក្សត្រទៅទៀតហើយពួកវាប្រមាថដល់ស្ថាប័ននីតិបញ្ញត្តិរបស់រដ្ឋទៀតព្រមទាំងរំលោភសិទ្ធិនិងសមត្ថកិច្ចរបស់ក្រមរក្សាធម្មនុញ្ញដែលជាអង្គការតែមួយគត់ដែលវិតម្លៃពីធម្មនុញ្ញភាពនៃច្បាប់និងអាចជាអ្នកមានខួរសល់ពីសាធារណរដ្ឋនិយមបានជាចង់ប្រមាថព្រះមហាក្សត្រអញ្ចឹងនិយាយទៅឧទាហរណ៍ជាក់ស្ដែងដូចមេទៀមក្រៅច្បាប់ទាន់ដិតសំរងស៊ីអីហ្នឹងឯងកូនមែនហ្នឹងពុកវាថារំលោភសិទ្ធិមនុស្សមិនដឹងជារំលោភកន្លែងណាមានតែទុកឱកាសឲ្យជនអកតេសដោយពួកវាហ្នឹងនៅតែបន្តប្រមាថព្រះមហាក្សត្រទៀតហើយអាងមកនិយាយអីរំលោភរដ្ឋធម្មនុញ្ញអ្នកដែលនិយាយនោះហាក់ជាអត់ខួរគ្មានក្បាលគ្មានកន្ទុយទេមើលទៅនិយាយបានតែនិយាយឲ្យរួចផុតពីមាត់មែនអាសំគី